ចាគោរពជំរាបសួរអ៊ំពូមីនបងប្អូនដែលជាអតិថិជនរបស់ឱសថដ្ឋានស្រស់វិចិត្រជាទីស្រឡាញ់ទាំងអស់គ្នាតាំងនាមជាម្ចាស់ឱសថដ្ឋានយើងខ្ញុំសូមអរគុណជាខ្លាំងចំពោះបងប្អូនអ៊ំពូមីនដែលតែងតែគាំទ្រជឿទុកចិត្តមកលើឱសថដ្ឋានយើងខ្ញុំកន្លងមកហើយក៏សូមអភ័យទោសចំពោះការយឺតយ៉ាវនិងការកកស្ទះចំពោះសេវាកម្មនានានៅកន្លែងលៀងខ្ញុំដោយសារតែទីតាំងនៅកន្លែងអឺសាខាចាស់គឺមានលក្ខណៈរាងតូចចង្អៀតបន្តិច ដូច្នេះដើម្បីឆ្លើយតបទៅនឹងសំណូមពររបស់មួយមួយទាំងអស់គ្នានាងខ្ញុំមានដំណឹងល្អចង់ជម្រាបថាបច្ចុប្បន្ននេះឱសថដ្ឋានយើងខ្ញុំបានពង្រីកសាខាថ្មីដែលមានទីតាំងធំជាងមុនដើម្បីបញ្ជាការកកស្ទះនិងការរងចាំយូរជាពិសេសគឺចំណតធំជាងមុនដែលទីតាំងថ្មីនេះគឺមានចម្ងាយត្រឹមតែ30ម៉ែត្រតែប៉ុណ្ណោះពីទីតាំងចាស់ចង់ដឹងថាសាខាថ្មីមានអ្វីប្លែកតោះទៅទស្សនាទាំងអស់គ្នា ចាមកដល់សាខាថ្មីហើយអ្វីដែលចាប់អារម្មណ៍ជាងគេនោះគឺចំណតធំជាងមុនដែលផ្ដល់ភាពងាយស្រួលដល់អតិថិជនយើងទាំងអស់គ្នាចង់ដឹងថាខាងក្នុងមានអ្វីប្លែកអត់តោះចូលទៅទាំងអស់គ្នាយើងខ្ញុំមាននាំចូលនៅផលិតផលថែរក្សាសម្រស់ល្បីៗសតសតមានគុណភាពខ្ពស់ពីបរទេសមិនប៉ះពាល់ដល់សុខភាពស្បែកមានសុវត្ថិភាពក្នុងការប្រើប្រាស់ បន្ថែមពីនោះទៅទៀតយើងខ្ញុំមានកន្លែងប្រឹក្សាយោបល់ផ្ទាល់ខ្លួនអំពីជំងឺស្រាលស្រាលកម្រិតថ្នាំរបៀបនៃការរស់នៅរបៀបក្នុងការគិតរបបអាហារដែលត្រូវបរិភោគឲ្យស័ក្តិសមទៅនឹងប្រភេទជំងឺរបស់អ្នកជំងឺនីមួយៗផលរំខានផ្សេងៗដែលកើតឡើងក្នុងកំឡុងពេលប្រើប្រាស់ឱសថនិងមានជាច្រើនទៀតដែលជួយអំពូមីញក្នុងការព្យាបាលឲ្យកាន់តែមានប្រសិទ្ធភាពឡើង។ បើក្រឡេកមកខាងផ្នែកឱសថវិញឱសថដ្ឋានទាំងពីររបស់យើងខ្ញុំបានព្យាយាមបង្កើននៅចំនួនឱសថឲ្យសម្បូរបែបជាងមុនដើម្បីឆ្លើយតបនៅជំងឺប្លែកៗក្នុងពេលបច្ចុប្បន្នលើសពីនោះទៅទៀតយើងខ្ញុំក៏មានវីតាមីនជំនួយសុខភាពក្មេងនិងមនុស្សចាស់គ្រប់ប្រភេទផងដែរបងប្អូនក៏អាចប្រឹក្សាយោបល់មុននឹងជ្រើសរើសវីតាមីនឲ្យស័ក្តិសមទៅនឹងរាងកាយរបស់ខ្លួន យើងខ្ញុំតែងតែគិតទៅដល់គុណភាពប្រសិទ្ធភាពនិងសុវត្ថិភាពក្នុងការប្រើប្រាស់ជាចម្បងហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺតម្លៃនៅដដែលនៅចាំអីទៀតជួបគ្នានៅសាខាថ្មីទាំងអស់គ្នាណា។